เคยในเลือพายในสับไงสับเพียบกายพลาปลายอายุชีวิตมนุษย์การแต่กันลองเต้แต่ไม่พายในระบบสับสับภาษาเปอร์เวเจตโรยเรียเต้ปัจจัยจะสังเกตเคยกันไล่มุ่งในกรองเป็นลื้อไงแต่มนุษย์ตั้งแต่ปิดดามต่อรับรอสับไงนี่เกิดกับปงแต่สวายโรคดึงตามโรคสราวจีโรคให้กับเกจจะแต่บรรโตกาดึงตามสวายโรคจีดราบเราหดดอกกี่อชีวิตเลือพายในยังเคยมีการจุดจ้างในมนุษย์สไปรุกเดินตามโดยเจกีสไปรุกเดินตามโรคตรอบสมบัติมีพระจมในวิจีรัดอำนาจมุกมอดเกตยุเกตเนียมเกตทรัพย์ให้เกิดเดินตามสไปรุกเพียบสบายรีรีตรีตราในครองชีวิตได้เคยแต่มาเพลิดให้เป็นในกันลองเตยแต่มันก่อนแต่ปนองได้เกิดเดินตามสไปรุกท่าประจีประยุเพียบโอ้ดังนี้ช่วยจำนายบองปนไปแต่บองปนจะรีบพองเปรี้ยจะปุ๊บซองลูกมาพองเปรี้ยจะปุ๊บเนี่ยได้เปรี้ยบานเฮาจริงปีจำนองมนุษย์มินบาปให้จะปุ๊บเนี่ยได้สลายดอกเปรี้ยให้จะรีบดอกเจียเกียกอพองเปรี้ยท่าตาบองปนกำปองแต่สบายรุ่งตามไออย่าขึ้นในท้องกุมปีเอซายจุ่มปุ๊บห้าสุพรามันรีบรอปีจำนายกาสบายรุ่งตามมาพองมนุษย์គេចំណាយគេបងប្រាក់ទៅលើអ្វីដែលមិនមែនជាអាហាររបស់ផងគេហើយដែលមិនអាចនឹងធ្វើឲ្យជីវិតរបស់ផងគេមានភាពស្កប់ស្កល់នៅក្នុងជីវិតបានសំណួរដែលខ្ញុំចង់សួរថាតើពេលនេះជាពេលដែលយើងគួរធ្វើអ្វីបងប្អូនមានព្រះគម្ពីរបិបសូមមើលជាមួយខ្ញុំនៅគម្ពីរហោរ៉ាហូសេជំពូក10ខ12ហូសេជំពូក10ខ12នៅក្នុងទំព័រ1177ហូសេជំពូក10ខ12នេះជាព្រះបន្ទូលនៃព្រះម្ចាស់យេហូវ៉ាទ្រង់បានមានបន្ទូលថាចូលសាបព្រោះសម្រាប់ខ្លួនដោយសុចរិតហើយច្រូតកាត់ដោយសេចក្តីសប្បុរសចូលកំសល់ដីរបស់ឯងរាល់គ្នាឡើងត្បិតដល់ពេលដែលគួរស្វែងរកព្រះយេហូវ៉ាទាល់តែទ្រង់យាងមកបង្អល់ឲ្យភ្លៀងជាសេចក្តីសុចរិតមកលើឯងរាល់គ្នាយើងឃើញមាននៃពាក្យសំខាន់នៅក្នុងខ12បញ្ជាក់ប្រាប់ថាត្បិតពេលនេះជាពេលដែលគួរស្វែងរកព្រះបងប្អូនហើយសូមអ្នកចាំតាមនិស័យរបស់ផងមនុស្សមានបាបបាត់បងស្លាប់ខាងឯអំពើបាបស្លាប់ក្នុងការរំលងនោះនិស័យរបស់ផងមនុស្សយើងមិនមែនជាមនុស្សដែលស្វែងរកព្រះទេពិតប្រាកដជាយើងឃើញដោយភ្នែកឬយើងធ្លាប់ពិសោធន៍ឬយើងធ្លាប់បានយល់បានដឹងយើងឃើញថាមនុស្សខំស្វែងត្រួតធ្វើការល្អធ្វើបុណ្យធ្វើទានកសោកសាងអ្នកផលប៉ុន្តែមិនមែនមានន័យថាគាត់ស្វែងរកព្រះទេហើយអ្វីបានជាខ្ញុំបានជម្រាបពីស្ដីពិននេះដល់បងប្អូនយ៉ាងដូចនោះពីព្រោះគម្ពីររ៉ូមជំពូក3ខ10និងខ11បានចែងទុកមកថាបើមានស្ដីចែងទុកមកថាគ្មានអ្នកណាសុចរិតគ្មានអ្នកណាប្រព្រឹត្តល្អប្រព្រឹត្តល្អសូម្បីតែម្នាក់ក៏គ្មានដែរហើយក៏គ្មានអ្នកណាដែលស្វែងរកព្រះឬយល់អំពីព្រះទេហើយគ្រប់គ្នាបានបែរតាមផ្លូវរៀងខ្លួនមិនគ្រាន់តែប៉ុណ្ណោះទេយើងឃើញថាព្រះគម្ពីរបានប្រាប់យើងថាឲ្យស្វែងរកព្រះហើយយើងឃើញនៅក្នុងគម្ពីរអេសាអ៊ីជំពូក53ខ6បានចែងទុកមកថាត្បិតយើងរាល់គ្នាបានដើរទៀសផ្លូវរៀងខ្លួនដូចជាទៀសចេញដូចជាវងជៀមទៀសចេញពីអ្នកគង្វាលនេះជានិស័យផងមនុស្សយើងមនុស្សយើងមិនមែនកើតមកដោយស្វ័យប្រវត្តិចេះស្វែងរកព្រះដេញតាមរកព្រះទេក៏ប៉ុន្តែយើងសួរថាតើហេតុអ្វីបានជាព្រះបន្ទូលនៃព្រះម្ចាស់ដ៏ជាព្រះបានបង្គាប់ថាត្បិតពេលនេះជាពេលដែលគួរស្វែងរកព្រះថាតើគួរឲ្យស្វែងរកព្រះបែបយ៉ាងណានៅក្នុងព្រះគម្ពីរបានចែងទុកយ៉ាងច្បាស់បងប្អូនហើយសូមមើលជាមួយខ្ញុំបើសិនជាមានព្រះគម្ពីរទំនុកដំកើងជំពូក105ទំនុកដំកើងជំពូក105ខ4ទំនុកដំកើង105ខ4នេះជាព្រះបន្ទូលនៃព្រះម្ចាស់បានចែងទុកមកថាចូលរោគព្រះយេហូវ៉ានិងព្រះចេស្តារបស់ទ្រង់ចូលរោគព្រះភ័ក្ត្រទ្រង់ជានិច្ចព្រះគម្ពីរបានបង្គាប់ថាចូលស្វែងរោគព្រះ
Joe Swine Rook Prejess Dar Bob Pong Prayer. Hi Joe Swine Rook Prepare Bob Pong Prayer. Hi Yulta Data, Young Swine Rook Prayer by Yang Ma. Pidam, you came a new at Swine Rook Prayer Day and tied out pay Crowy Mow, pay them a new band from Wayne Jamie Prayer. Tampa Prayer, Men Bat Bong, a prong tie, Bongo, a Swine Rook Prongte. You came a new down the bone, a compil look about your poop bay, pay them a new mean bab, bat bong, and twerk bab, torn and pray any time soar, pray through swine roke. To Bassan Jamaloop, Jayen and Rod Jane, we pray the pool like a bank loan got out and tie pray through swine roke. From Tulta Adamway, I know Tina, prong swine roke Adam, to Bassan Yadamewa pool and prong got out. I can be Luca to put up from Bunman Chang to Mata, the Bat Gold Manu Ban Mau, Dam Bain and Tam Ro, how you choose on Krum Manu that Bat Bong. Secretary put no relief, I need good time, prep on cop, or jerk rocking up and swine your opera on Bong Bonai. People report that Manu Tang Lai mean Bab Tang Lai, the cake and pong that Ding Tam Swine Rook Chong Ban, the Bain and Pinners, they pong with our pong, she put Bopong K, that current time with plate, women no job tate. I didn't claim prep on cop by swine of a pep on. Pantai, Tam Kapi saw the Bob Pong Jung, like a long mouth, Jung Tang, the Kunya River Pong prayer. When so you swine of a pep prayer day, John the swine of a hop of Pong prayer. We call Knee Pip and Pinning, they put in Pinning. Swine of a hop prayer, good pale nam in Kalam, Bab in Panya, the row prayer or joy. We pray by the Jim and Dajun, their own Knunti, Jum Juni Mui, Mui, Pale Namin Kakru, or Son Strike, Strike Haro Bully, or Jui, Mul Kakotra on the Rakum. Tajum Po, Rio Pong Prayer, Bong Pona, the Jung, Chipu, and there's a line of Pra on the Chinese Sukri. Prayer Bong Kop, a young swine, you prepare for on. Could I on Pi, when Neil Haro Pray on Kumpi, a side, Jum Po, House of Pram, Bong Osum, got Hajum Nam, my Pichanas, and Bantimuyam Kaban. เอสายจมพุก56ព្រះបន្ទូលនៃព្រះអម្ចាស់បានចែងទុកមកថាចូលស្វែងរកព្រះយេហូវ៉ាក្នុងកាលដែលអាចនឹងរកទ្រង់ឃើញហើយខ ព្រះគម្ពីរបញ្ជាក់ថានៅពេលដែលយើងអាចនឹងរកព្រះអង្គឃើញតើពេលដែលអាចនឹងរកព្រះអង្គឃើញនៅពេលណាខ្ញុំបានរៀនពីសេចក្តីពិតនេះប្រហែលជាបងប្អូនយល់ដូចខ្ញុំឯងក៏មិនដឹងទេប៉ុន្តែខ្ញុំបានរៀនយ៉ាងច្បាស់ថាការដែលយើងអាចនឹងស្វែងរកព្រះមុនដំបូងគឺនៅពេលដែលយើងមានជីវិតរស់នៅឡើយមនុស្សស្លាប់អត់ចេះស្វែងរកព្រះទេ ហើយព្រះគម្ពីរបៀបក្នុងគម្ពីរទំនុកដំណកើបញ្ជាក់ច្រើនកន្លែងថាមនុស្សស្លាប់អត់ចេះអំពីវនាដល់ព្រះនាមនៃព្រះទេហើយយើងស្វែងរកព្រះក្នុងកាលដែលយើងនៅមានជីវិតរស់នៅឡើយហើយយើងអាចនឹងស្វែងរកព្រះក្នុងកាលដែលមានឱកាសហុចឲ្យយើងនៅឡើយជាច្រើនដងដែលយើងតែងតែលើកពាក្យខ្លីពីរម៉ាត់ដែលជន់ចិត្តទាំងឡាយលើផែនដីដែលតែងតែយកមកប្រើដើម្បីជាការដោះសារគឺភាពរវល់ ខ្ញុំរវល់ខ្ញុំគ្មានពេលស្វែងរកព្រះទេតែព្រះបង្គាប់ថាពេលដែលអាចនឹងស្វែងរកព្រះអង្គគឺជាពេលដែលឱកាសហុចឲ្យខ្ញុំអស្ចារ្យនឹងគួរស្ញាច់សរសើរនឹងមានហេតុនឹងអរប្រគុណដល់ព្រះខ្ញុំជឿថាបងប្អូនមានគំនិតដូចខ្ញុំដែរនិយាយព្រះបង្កើតនៅគម្ពីរលោកកបាត់ជំពូក 1 ព្រះបង្កើតទួលពន្លឺតូចដែលហៅថាខែមិនមែនព្រះច័ន្ទទេហៅថាខែហើយទួលពន្លឺធំដែលហៅថាថ្ងៃមិនមែនព្រះអាទិត្យទេ ហើយគម្ពីរបានបញ្ជាក់ប្រាប់ទៀតថាព្រះអង្គបង្កើតទួលពន្លឺតូចនិងទួលពន្លឺធំសម្រាប់ជាទីសម្គាល់រដូវកាលតាមការពិតមិនមែនអ្នកប្រៃវិទ្យាសាស្ត្រមុនដំបូងដែលបង្កើតឲ្យមានពេលវេលាទេគឺព្រះជាអ្នកបង្កើតគម្ពីរក្នុងអស់ទាំងបួនបញ្ជាក់ថាព្រះអង្គមិនចាយសិក្រិមទូថាព្រះអង្គជាម្ចាស់នៃថ្ងៃឈប់សម្រាកព្រះអង្គជាម្ចាស់នៃពេលវេលាដូច្នេះព្រះអង្គឲ្យពេលវេលាមកមនុស្សទាំងឡាយលើផែនដី ព្រះអង្គឲ្យពេលវេលាទាំងឡាយមកបងប្អូនយើងខ្ញុំដែលយើងជាពួកអ្នកដែលស្រឡាញ់ព្រះយេស៊ូវគ្រីស្ទស្វែងរកដេញតាមព្រះអង្គបងប្អូនឯងសូមស្ដាប់សេចក្តីពិតនេះគម្ពីរកិច្ចការជំពូក 15 ខ 16 និងខ 17 គម្ពីរកិច្ចការជំពូក 16 និងខ
ំពូក15ខ16និងខ17បានចែងទុកមកថាក្រោយនោះអាចនឹងត្រឡប់មកលើកទីលំនៅរបស់លោកដាវីតដែលរំលំឡើងអាចនឹងសង់ត្រង់កន្លែងបាក់បែកហើយដំឡើងឲ្យត្រង់ឡើងវិញដើម្បីឲ្យសំណល់មនុស្សបានស្វាស្វែងរកព្រះអម្ចាស់រំទាំងសាសដតេទាំងប៉ុន្មានដែលបានហៅតាមឈ្មោះអនុផងនេះហើយជាព្រះបន្ទូលនៃព្រះអម្ចាស់ជាព្រះដែលធ្វើការទាំងនោះយើងឃើញគោលដៅមួយដែលព្រះអម្ចាស់បានសល់ពួយពងមនុស្សឲ្យរស់លើផែនដីនៅក្នុងខ17គឺដើម្បីឲ្យគេស្វែងរកព្រះអម្ចាស់ហើយយើងមានហេតុនឹងអរប្រគុណព្រះបងប្អូននឹងចំណោមជនជាតិយើងចំនួន7ទៅ8លានអ្នកដែលព្រះបានបានសល់ពីការរយៈកាល4-10ឆ្នាំកន្លងមកដើម្បីឲ្យយើងបានស្វែងរកព្រះអម្ចាស់ក្នុងកាលដែលយើងអាចនឹងរកព្រះអង្គឃើញក្នុងកាលដែលយើងនៅមានជីវិតដកដង្ហើមចេញចូលរស់នៅលើនៅក្រោមពន្លឺថ្ងៃនៅឡើយហើយក្នុងកាលដែលយើងមានឱកាសហុចឲ្យយើងដែលយើងអាចនឹងស្វែងរកព្រះហើយស្វែងរកព្រះនៅពេលណាទៀតគឺស្វែងរកព្រះនៅពេលបច្ចុប្បន្ននេះយើងឃើញនៅក្នុងខគម្ពីរដដែលហូសេចំពុះ10ខ12ថាដបិតពេលនេះជាពេលដែលគួរឲ្យយើងស្វែងរកព្រះកែលោកបងប្អូនណាយល់ច្រឡំថាអូបងអូនណាចម្រើនហើយជួបបើសិនឲ្យស្វែងរកព្រះតើព្រះមិនឲ្យយើងធ្វើការចិញ្ចឹមជីវិតទេឬអីថាព្រះបង្កើតឲ្យមានពេលថ្ងៃដើម្បីឲ្យមនុស្សទាំងឡាយចេញទៅប្រកបការងារគេហើយយប់ឈប់សម្រាកហើយថ្ងៃឈប់សម្រាប្រងបង្កើត6ថ្ងៃតែថ្ងៃទី7ព្រះសម្រាដើម្បីឲ្យអស់ទាំងរាជវផងព្រះបានឈប់សម្រាថ្វាយបង្គំព្រះហើយដើម្បីឲ្យអស់មនុស្សដែលក្រំពន្លឺថ្ងៃលើផ្ទៃផែននេះព្រះអង្គបានបង្កើតឡើងឲ្យគេចេះស្វែងរកព្រះសូមស្ដាប់សេចក្តីពិតមួយទៀតនៅគម្ពីរកិច្ចការជំពូក17ខ26និងខ27កិច្ចការជំពូក17ខ26និងខ27បានចែងទុកមកថាទ្រង់បានបង្កើតមនុស្សគ្រប់សាសពីឈាមតែមួយគ្រប់សាសពីឈាមតែមួយឲ្យបាននៅពាសពេញនៅផែនដីព្រមទាំងសម្រេចកំណត់ពេលវេលាដែលបានតាំងទុកជាមុននិងព្រមទីលំនៅរបស់គេគ្រប់គ្នាដើម្បីឲ្យគេស្វែងរកព្រះមកដឹងអ្នកណាជាអ្នកដែលបង្កើតឲ្យមានដែលព្រំខានទីលំនៅមានទ្វីបអឺរ៉ុបទ្វីបអូសេអានីទ្វីបអាមេរិកទ្វីបអាហ្វ្រិកទ្វីបអាស៊ីអាគ្នេយ៍អ្នកណាជាអ្នកព្រំខានអ្នកណាជាអ្នកបែងចែកទឹកដីឲ្យជនជាតិសាសន៍ដទៃមួយមួយបានរស់នៅតាមស្រុកទីហងគេគឺជាព្រះហើយអ្នកណាបង្កើតមនុស្សពីឈាមតែមួយដែលគ្រប់ទាំងពូជសាសន៍លើផែននេះគឺជាព្រះដដែលព្រះម្ចាស់យេស៊ូវដដែលតើគោលដៅអីដែលបងបង្កើតមនុស្សឲ្យព្រំខណ្ឌទីលំនៅឲ្យគេរស់នៅផ្សេងគ្នាគឺដើម្បីឲ្យគេចេះស្វែងរកព្រះប៉ុន្តែមនុស្សមានបាបយល់មិនដល់ពីការនេះគេគិតស្មានថាជីវិតរស់មកកើតជាមនុស្សសប្បាយចាស់ស្លាប់ចប់ត្រឹមហ្នឹងមិនមែនជាអត្តន័យនៃជីវិតទេអត្តន័យនៃជីវិតការរស់នៅគឺរស់ស្វែងរកព្រះរស់សម្រាប់ព្រះរស់ជាមួយព្រះរស់នៅក្នុងព្រះហើយនឹងនៅជាមួយនឹងព្រះអស់កាលហើយយើងឃើញមួយទៀតថាតើគួរស្វែងរកព្រះបែបយ៉ាងណាសុភាសិតចំពុះ2ខ4និងខ5គម្ពីរសុភាសិតចំពុះ2ខ4និងខ5បានចែងទុកមកយ៉ាងច្បាស់នៅក្នុងព្រះបន្ទូលនៃព្រះអង្គថានេះជាព្រះបន្ទូលនៃព្រះម្ចាស់ដ៏ជាព្រះបើឯងខំរកដូចជារកប្រាក់ហើយស្វែងរកដូចជារកកំណប់ទ្រព្យនោះឯងនឹងបានយល់សេចក្តីកោតខ្លាចដល់ព្រះយេហូវ៉ាហើយនឹងប៉ះប្រទះនៃសេចក្តីស្គាល់ដល់ទ្រង់យើងទាំងអស់គ្នាយើងធ្លាប់ពិសោធន៍ពេលណាដែលយើងមានគោលដៅហើយព្រមទាំងបំណងចំណងចិត្តរបស់ផងយើងបាញ់ឈ្មោះទៅរកសេចក្តីអ្វីមួយគួរទោះបើសិនជាវាថាយើងចង់បានមែនទែនទោះបើសិនជាវាថាវាលំបាកវាឆ្ងាយវាត្រូវចំណាយពេលយូរវាត្រូវចំណាយកម្លាំងច្រើនក៏ដោយយើងពុះពៀគ្រប់ឧបសគ្គយើងដេញតាមស្វែងរកវាឲ្យតាល់តែបានបងប្អូនដឹងនៅក្នុងគម្ពីរសុភាសិតចែងទុកថាបើសិនជាយើងស្វែងរកព្រះអម្ចាស់ឲ្យអស់ពីចិត្តដូចជាស្វែងរកមាសស្វែងរកប្រាក់យើងនឹងស្គាល់ព្រះអង្គយើងនឹងឃើញសេចក្តីពិតនៅក្នុងដំណឹងល្អទាំង4ម៉ាថាយចំពោះ7ខ7នេះជាព្រះអម្ចាស់យេស៊ូវគ្រីស្ទដែលមានបន្ទូលម៉ាថាយ7:7ថាចូលសូមនោះតែនឹងឲ្យមកអ្នកចូលរោគនោះតែនឹងឃើញហើយចូលគោះនោះតែនឹងបើកឲ្យអ្នកបើសិនជាបងប្អូននិងខ្ញុំបើសិនជាមនុស្សទាំងឡាយនៅលើផែនដីដេញតាមស្វែងរកព្រះឲ្យអស់ពីចិត្តនោះប្រកបជាយើងឃើញ
ប្រហែលអាទិត្យកន្លងមកខ្ញុំមើលនៅក្នុងទូរទស្សន៍គេផ្សាយអំពីដំណើរខាងផ្នែកអ្នកប្រាជ្ញវិទ្យាសាស្ត្រដែលគេស្រាវជ្រាវវត្ថុបុរាណគេបានធ្វើសម្ភាសជាមួយនឹងអ្នកកសារព័ត៌មានខាងផ្នែកថតទូរទស្សន៍គេបានសម្ភាសគាត់ថាគាត់ចំណាយពេលរយៈកាល20ឆ្នាំគាត់តស៊ូយ៉ាងស្វិតស្វាញដើម្បីនឹងស្រាវជ្រាវដេញតាមរោគពពួកសត្វមួយដើម្បីនឹងបង្ហាញភស្តុតាងថាមនុស្សកើតពីស្វានៅក្នុងសារមន្ទីរសពថ្ងៃគេស្រាវជ្រាវរលាក្បាលសត្វស្វាដែលវាមានទម្រង់ស្រដៀងនឹងមនុស្សលោកហើយរពីធំរហូតដល់សត្វដែលតូចមានមួយមានចំនួនប៉ុនមេដៃគេស្រាវជ្រាវនៅក្នុងថ្មភ្នំមួយចម្រៀលថ្មភ្នំមួយហើយគេឃើញរលាក្បាលវាប៉ុនមេដៃរាងដូចក្បាលរលាក្បាលមនុស្សហើយនេះបញ្ជាក់ឲ្យឃើញថាការដែលគេស្វិតស្វាញដេញតាមស្វែងរកយ៉ាងអស់ពីចិត្តគេឃើញហើយយើងធ្លាប់លឺព័ត៌មានមួយទៀតគេផ្សាយតាមទូរទស្សន៍ថាជនជាតិអាមេរិកមួយក្រុមដែលស្រាវជ្រាវអំពីប្រវត្តិនៃកប៉ាល់ទឹកដែលវាលិចចុះនៅក្នុងបាតសមុទ្រជ្រៅនៅរដ្ឋ Florida ហើយគេដេញតាមស្វែងរកកំណប់ជាច្រើនដែលនៅក្នុងបាតសមុទ្រនោះពីព្រោះគេខំស្វែងរកវាយ៉ាងអស់ពីចិត្តគេនឹងឃើញហើយសេចក្តីពិតមួយទៀតបានចែងទុកមកថាយើងឃើញនៅរយៈកាលដែលប្រមាណឆ្នាំកន្លងមកដែលពួកខាងអ្នកជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទពួកអ្នកគ្រីស្ទាននៅខាងផ្នែកស្រាវជ្រាវវត្ថុបុរាណនៅប្រទេសរុស្ស៊ីរាប់ពាន់ឆ្នាំកន្លងមកដែលទូកណូអេដែលបានគឿងនៅលើភ្នំអារ៉ារ៉ាត់សពថ្ងៃហៅថាប្រទេសទួរគីនៅខាងប៉ែកប្រទេសរុស្ស៊ីហើយគេស្រាវជ្រាវវត្ថុបុរាណគេឃើញបំណែកទូកដែលផុយនៅលើភ្នំតកកភ្នំអារ៉ារ៉ាត់គេស្រាវជ្រាវយ៉ាងអស់ពីចិត្តហើយរហូតដល់គេឃើញនេះបញ្ជាក់ឲ្យបានដឹងថាព្រះម្ចាស់យេស៊ូវគ្រីស្ទដ៏ជាព្រះដែលទ្រង់បានស្រឡាញ់បងប្អូនដែលទ្រង់បានសុគតជំនួសបងប្អូននិងខ្ញុំដែលទ្រង់បានលះបង់ស្រីល្អរុងរឿងនៅលើនៅឋានសួគ៌ដែលព្រោះបាបបងប្អូននិងខ្ញុំព្រះចង់ឲ្យយើងបានស្វែងរកព្រះអង្គយើងឃើញព្រះអង្គយាងមកដើម្បីស្វែងរកហើយជួយសង្គ្រោះយើងដល់ពេលយើងបានសង្គ្រោះហើយព្រះចង់ឲ្យយើងបានស្វែងរកព្រះភ័ក្រព្រះអង្គស្រឡាញ់ព្រះអង្គប្រកបជាមួយព្រះអង្គនិយាយជាមួយព្រះអង្គតាក់ទងជាមួយព្រះអង្គចែកចាយពីជីវិតយើងជាមួយនឹងព្រះអង្គអំណរអសុខសុខទុក្ខជាជួយជាមួយនឹងព្រះអង្គហើយដើរជាមួយព្រះអង្គហើយនៅជិតព្រះអង្គនៅក្បែរព្រះអង្គនៅទីបឈឺឆ្កាងព្រះអង្គបងប្អូនដឹងទេថ្ងៃនៃព្រះអម្ចាស់យាងមកជិតដល់ហើយស្ដេចនៃយើងទ្រង់នឹងជិតយាងមកហើយព្រះគម្ពីរយ៉ាកបនៅជំពូក5បញ្ជាក់ថាមើលទ្រង់ឈរនៅមាត់ទ្វាររៀបនឹងចូលដូច្នេះគួរឲ្យយើងខំស្វែងរកព្រះអង្គបងប្អូនហើយហើយស្វែងរកព្រះអម្ចាស់ក្នុងការដែលអាចនឹងរកព្រះអង្គឃើញស្វែងរកព្រះអម្ចាស់ឲ្យអស់អំពីចិត្តរបស់ផងយើងហើយស្វែងរកព្រះអម្ចាស់ជាមុនមកអស់សូមស្ដាប់សេចក្តីពិតនៃគម្ពីរម៉ាថាយបងប្អូនឯជំពូក6ខ33ម៉ាថាយជំពូក6ខ33បានចែងទុកមកថានេះជាព្រះបន្ទូលនៃព្រះម្ចាស់យេស៊ូវចូលស្វែងរកនគរព្រះនិងសេចក្តីសុចរិតនៃព្រះជាមុនមកអស់នោះទើបគ្រប់ទាំងអស់នឹងបានប្រទានមកអ្នករាល់គ្នាជាក្រោយយើងតែងតែឮសេចក្តីបង្រៀនខុសឆ្គងយើងតែងតែឮសេចក្តីបង្រៀនឆោបោកុហកភូតភោរបស់ផងវិញ្ញាណអរិយសាតាំងហើយសូម្បីតែក្នុងចំណោមរាជព្រះអង្គក៏មានសេចក្តីបង្រៀននេះកើតឡើងរវាងពួកជំនុំនិងពួកជំនុំដែលតែងតែប្រាប់នៅដែរថាអូព្រះមិនឲ្យយើងអត់ទេព្រះអង្គមិនឲ្យយើងលះហេមលហាមទេព្រះអង្គឲ្យយើងរកឲ្យបានមានសិនទៅព្រះអង្គចាំដល់ពេលយើងបានមានស្រួលបួលយើងអាចនឹងរកព្រះអង្គហើយតែព្រះមានបន្ទូលឲ្យស្វែងរកព្រះអង្គជាមុនមិនមែនស្វែងរកទ្រព្យសម្បត្តិមិនមែនស្វែងរកកិត្តិយសគេឈ្មោះកិត្តិស័ព្ទមិនមែនស្វែងរកប្រជាប្រិយភាពមិនមែនស្វែងរកភាពសប្បាយទេត្រូវលើផែនដីនេះទេឲ្យស្វែងរកព្រះជំនុនហើយព្រះបន្ទូលព្រះអង្គសន្យាថាព្រះអង្គនឹងប្រទានគ្រប់ទាំងអស់បងប្អូនហើយសូមមើលអំពីដំណើរព្រះអង្គសង្គ្រោះដ៏ល្អរបស់ផងយើងព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទដ៏ល្អរបស់ផងយើងដែលទ្រង់ជាម្ចាស់ជីវិតរបស់ផងយើងយើងឃើញនៅក្នុងគម្ពីរម៉ាកុសជំពូក1ខ35ម៉ាកុស1:35ព្រះគម្ពីរបានចែងទុកមកថាកាលនៅងងឹតមិនទាន់ភ្លឺស្រាងនៅឡើយនោះទ្រង់តើនឡើងយាងចេញទៅទីស្ងាត់ដើម្បីនឹងអធិដ្ឋាន
តើហេតុអ្វីបានជាព្រះយេស៊ូវត្រូវការក្រោកពីព្រលឹមភ្លឺស្រាងស្រាងឡើងមិនទាន់ភ្លឺច្បាស់នៅឡើយហើយចេញទៅទីស្ងាត់គឺព្រះអង្គស្វែងរកព្រះជាមុនស្វែងរកព្រះវរបិតាព្រះអង្គជាមុនហើយយើងឃើញមិនគ្រាន់តែប៉ុណ្ណោះទេនៅក្នុងគម្ពីរយ៉ូហានជំពូក7ខ53ហើយនឹងយ៉ូហានជំពូក8ខ1នៅជាប់គ្នាទាំងពីរខខ្លីៗថាគេក៏ត្រឡប់ទៅផ្ទះវិញរៀងខ្លួនតែព្រះយេស៊ូវទ្រង់យាងទៅឯភ្នំដើមអូលីវវិញបងប្អូនដឹងដើមអូលីវជាកន្លែងដែលព្រះយេស៊ូវធ្វើអីទេដែលយល់ទៅតាមដំណឹងល្អទាំង4ដែលបានចែងទុកមកភ្នំដើមអូលីវជាកន្លែងដែលព្រះម្ចាស់យេស៊ូវគ្រីស្ទប្រកបជាមួយនឹងព្រះវរបិតាបផងទ្រង់ភ្នំដើមអូលីវជាកន្លែងដែលព្រះយេស៊ូវគ្រីស្ទទ្រង់បានរៀបចំទុកសម្រាប់នឹងស្វែងរកព្រះវរបិតាជាមុនបងអស់សូមមើលនៅក្នុងជីវិតព្រះម្ចាស់យេស៊ូវគ្រីស្ទបានចែកទុកយ៉ាងច្បាស់ក្នុងគម្ពីរដំណឹងល្អតាមលោកម៉ាថាយជំពូក4ម៉ាថាយជំពូក4ខ2បានចែកទុកមកថាព្រះវិញ្ញាណបាននាំព្រះម្ចាស់យេស៊ូវគ្រីស្ទទៅទីរហោស្ថានឲ្យត្រូវសេចក្តីល្បួងហើយព្រះអង្គនៅទីនោះចំនួន40ថ្ងៃ40យប់ព្រះអង្គបានអធិដ្ឋានហើយតមអត់តើព្រះអង្គទៅអធិដ្ឋាននៅទីនោះ40ថ្ងៃ40យប់ដើម្បីធ្វើអីគឺមុនពេលដែលព្រះអង្គបានចេញធ្វើការថាឲ្យនគរព្រះប្រកាសដំណឹងល្អព្រះអង្គបានអធិដ្ឋានជាមុនស្វែងរកព្រះជាមុនក្នុងជីវិតព្រះអង្គហើយនៅក្នុងគម្ពីរលូកាជំពូក6ខ12ព្រះម្ចាស់យេស៊ូវគ្រីស្ទទ្រង់បានយាងទៅឲ្យទីស្ងាត់ដើម្បីនឹងអធិដ្ឋានគឺមុនពេលដែលទ្រង់បានរើសពួកសាវកទាំង12នាក់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទបានស្វែងរកព្រះវរបិតាជាមុនហើយគម្ពីរម៉ាកូជំពូក6ខ46នៅពេលដែលព្រះអម្ចាស់យេស៊ូវគ្រីស្ទបានផ្គត់ផ្គង់ចំណីអាហារនំប៉័ងចំនួនមនុស្ស5000នាក់ព្រះអង្គមុននឹងបរិភោគខ្លួនព្រះអង្គមុននឹងព្រះអង្គចែកឲ្យបណ្ដាមនុស្សព្រះអង្គបានអធិដ្ឋានដល់ព្រះវរបិតាជាមុនថ្លែងអំណរព្រះគុណហើយនៅក្នុងគម្ពីរលូកាជំពូក11ខ1នៅពេលដែលព្រះអម្ចាស់យេស៊ូវគ្រីស្ទបង្រៀនពួកសិស្សព្រះអង្គឲ្យចេះអធិដ្ឋានព្រះអង្គបានអធិដ្ឋាននៅទីស្ងាត់ជាមុនបងប្អូនឲ្យសូមមើលព្រះអម្ចាស់យេស៊ូវគ្រីស្ទជាព្រះអម្ចាស់ជីវិតយើងជាព្រះអង្គសង្គ្រោះផងយើងហើយជីវិតយើងផ្ទាល់ហើយប្តីប្រពន្ធកូនចៅគ្រួសារសាច់ញាតិញោមមកផងយើងហើយមិត្តសម្លាញ់ចិត្តមួយថ្លើមមួយមកផងយើងហើយអ្នកចិត្តខាងមកផងយើងហើយមនុស្សទាំងឡាយថាតើទាំងអស់នឹងណាមួយដែលសំខាន់ជាងគេក្នុងជីវិតយើងហើយការងារមកផងយើងភាពសប្បាយរបស់ផងយើងថាតើណាមួយវាសំខាន់ជាងខ្ញុំអត់និយាយថាវាអត់សំខាន់ទេប៉ុន្តែសេចក្តីដែលសំខាន់ជាងគេបំផុតក្នុងជីវិតយើងគឺស្វែងរកព្រះអម្ចាស់យេស៊ូវនៃយើងបានមុនមកអស់ក្នុងជីវិតយើងបងប្អូនណាយើងសួរខ្លួនយើងម្នាក់ៗថាតើប្រលឹមឡើងដល់ពេលដែលយើងក្រោកពីដំណេកភ្លាមថាតើយើងមានកម្រោងការគោលដៅអីខ្លះនឹងធ្វើអ្វីជាមុនគេបងអស់តែជាច្រើនដងដែលយើងតែងតែភ្លេចភ្លាំងយើងគិតថាការងារចិញ្ចឹមជីវិតរបស់ផងយើងវាសំខាន់ជាងអីទាំងអស់បើសិនជាយើងទៅយឺតគេនឹងរោរឿងយើងហើយភ្លេចស្វែងរកព្រះខ្ញុំរៀនក្នុងជីវិតខ្ញុំជឿថាបងប្អូនរៀនដូចខ្ញុំដែរជាច្រើនដងនៅក្នុងជីវិតរបស់ផងខ្ញុំកាលណាខ្ញុំស្វែងរកស្អីទាំងអស់នៅក្នុងមួយថ្ងៃថ្មីដែលវាកើតដែលបងបង្កើតឡើងហើយខ្ញុំភ្លេចស្វែងរកព្រះអង្គជាមុនមកអស់ហើយខ្ញុំភ្លេចអំពីវនីរូបនាមព្រះអង្គឲ្យដឹកនាំមុខជីវិតខ្ញុំរស់នៅក្នុងមួយថ្ងៃថ្មីនោះជីវិតខ្ញុំពេញទៅដោយភាពច្របូកច្របល់ជីវិតខ្ញុំពេញទៅដោយភាពខកខានហើយជីវិតខ្ញុំពេញទៅដោយភាពអាប់អួរហើយជីវិតខ្ញុំពេញទៅដោយភាពជ្រួចច្របល់ស្លាំងកាំងច្រាស់ច្រាស់ខ្ញុំធ្វើអ្វីបត្រុសបត្រេះឲ្យគ្មានដឹងទិសតំបន់ឲ្យគ្មានសណ្ដាប់ធ្នាប់ហើយវាអត់បានសម្រេចការល្អទៀតហើយខ្ញុំចាប់ផ្ដើមរៀនថាតើវាហេតុអ្វីបានជាអញ្ចឹងដែលព្រោះខ្ញុំមិនបានស្វែងរកព្រះអម្ចាស់ដល់ជីវិតនៃខ្ញុំជាមុនមកអស់ខ្ញុំទុកព្រះអង្គចោលសម្រោគអ្វីផ្សេងទៀតជាមុនបានជាព្រះអនុញ្ញាតឲ្យការនឹងកើតឡើងដើម្បីបង្រៀនដល់ខ្ញុំថាកូនអើយឯងនឹកចាំអញជាព្រះដ៏ស្មោះត្រង់សេចក្តីដែលអាចបានចែកទុកមកកូនអើយគួរជាទីទុកចិត្តឯអាចនឹងពឹងពាក់បានគឺឲ្យស្វែងរកអញជាមុនហើយអញនឹងឲ្យឯងទាំងអស់ដែលឯងត្រូវការមិនមែនឯងចង់បានទេហើយសូមមើលសេចក្តីពិតមួយទៀតបងប្អូនហើយ
ព្រះបន្ទូលមិនគ្រាន់តែបង្គាប់បង្ហាត់បង្រៀនទូន្មានដាស់តឿនក្រើនរំលឹកតែប៉ុណ្្នឹងទេព្រះអង្គជាប់ទាំងមានទាំងព្រះបន្ទូលសន្យាម៉ាថាយជំពូក6នៅចុងខ33ថានោះគ្រប់ទាំងអស់នឹងបានប្រទានមកអ្នករាល់គ្នាគ្រប់ទាំងអស់ជុំនឹកចំពីដំណើរគម្ពីរដំណឹងដំណឹងអំកើងជំពូក34ខ10ដំណឹងអំកើងជំពូក34នេះជាព្រះបន្ទូលសន្យាយ៉ាងល្អដែលគួរឲ្យយើងរាល់គ្នាបានរៀនចងចាំព្រះគម្ពីរបានចែងទុកមកថាអស់អ្នកដែលស្វែងរកព្រះអម្ចាស់យេហូវ៉ានោះនឹងមិនដែលខ្វះអ្វីដែលល្អឡើយអស់អ្នកដែលស្វែងរកព្រះអម្ចាស់យេហូវ៉ានោះនឹងមិនខ្វះអ្វីដែលល្អឡើយខ្ញុំសួរអមសនុមួយថាតើនៅលើផែនដីហើយក្រំពន្លឺថ្ងៃនេះតើមានអ្វីដែលល្អទេតើអ្វីដែលជារបស់ល្អបើជាមនុស្សខ្លះគេយល់ថាអូពេជ្រមានតម្លៃជាងគេហើយអ្នកខ្លះទៀតគេយល់ថាប្រហែលជាមាសឬប្រហែលជាប្រាក់ឬប្រហែលជារថយន្តម៉ាកដែលវាចេញទំនើបទំនើបសប្តាហ៍ថ្ងៃមានតម្លៃខ្ពស់ជាងគេតែខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនយ៉ាងច្បាស់ពិតត្រង់គម្ពីរលូកាជំពូក11ខ13និងខ14បានចែងទុកយ៉ាងច្បាស់ថារបស់ដែលល្អមិនមែនជារបស់ដែលមើលឃើញទេសេចក្តីដែលល្អមិនមែនជាស្អីដែលមើលឃើញនឹងភ្នែកទេគម្ពីរចែងទុកមកថាបើសិនជាអ្នករាល់គ្នាជាឪពុកហើយជាមនុស្សអាក្រក់ចេះឲ្យរបស់ល្អដល់កូនខ្លួនដែលកូនខ្លួនសុំបើសិនជាកូនសុំត្រីមិនដែលឲ្យខ្ចាតំរីបើសិនជានំប៉័ងឲ្យសុំនំប៉័ងមិនដែលឲ្យដុំថ្មទេចុះទំរាំតែប្រវោបៃតានៃអ្នករាល់គ្នាដែលទ្រង់គង់នៅស្ថានសួគ៌តើទ្រង់នឹងមិនប្រទានព្រះវិញ្ញាណដល់ល្អមកអស់អ្នកដែលសុំជាអំបាលបានទៅទៀតព្រះវិញ្ញាណដល់ល្អបងប្អូនហើយទំនុកដំកើងជំពូក143បញ្ជាក់ប្រាប់ពាក្យមួយថាព្រះវិញ្ញាណដល់ល្អបងប្អូនដូច្នេះសូមព្រះអង្គជួយបងប្អូននិងជួយខ្ញុំដែរជួយយើងរាល់គ្នាសពថ្ងៃយើងគ្រាន់តែជាអ្នកដំណើរសូមចាំសេចក្តីពិតនឹងយើងជាកូនព្រះដែលបានប្រោះលោះដោយសារព្រះលិទ្ធព្រះអង្គយើងជាអ្នកដែលបានសង្គ្រោះដោយសារព្រះគុណព្រះហើយយើងជាអ្នកគ្រាន់តែជាអ្នកដំណើរជាអ្នកស្នាក់នៅគោលដៅបផងយើងផ្ចង់ចិត្តបផងយើងឋានសួគ៌ផ្ទះបផងយើងពិតប្រាកដនៅឋានសួគ៌មិនមែននៅ Bridgeport ឬ Danbury ទេគឺនៅឋានសួគ៌ហើយចូលនឹងចាំសេចក្តីពិតនេះព្រះអម្ចាស់បញ្ជាក់ថាព្រះអង្គសន្យាបើសិនជាយើងខំស្វែងរកព្រះអង្គក្នុងកាលដែលយើងមានឱកាសបើសិនជាយើងស្វែងរកព្រះអង្គឲ្យអស់ពីចិត្តបើសិនជាយើងស្វែងរកព្រះអង្គម្ចាស់ឲ្យបានជាមុនក្នុងបងអស់ក្នុងជីវិតយើងព្រះអង្គសន្យាថានឹងប្រទានគ្រប់ទាំងអស់ដែលយើងត្រូវការហើយព្រះអង្គសន្យាថាយើងមិនខ្វះអ្វីឡើយហើយចង់បញ្ចប់សុភាសិត28ខ5ខ្ញុំសូមដល់បងប្អូនស្ដាប់សុភាសិត28ខ5ព្រះគម្ពីរនេះបានចែងទុកមកថាមនុស្សអាក្រក់មិនយល់សេចក្តីយុត្តិធម៌ទេតែពួកអស់អ្នកដែលស្វែងរកព្រះគេយល់គ្រប់ទាំងអស់វិញមនុស្សអាក្រក់គេអត់យល់អ្វីទេតែពួកអ្នកដែលស្វែងរកព្រះគេយល់គ្រប់ទាំងអស់វិញហើយព្រះអម្ចាស់ដ៏ជាព្រះដែលទ្រង់សន្យាស្មោះត្រង់ហើយចូលយើងនឹងចាំចូលខំស្វែងរកព្រះអម្ចាស់យេស៊ូវគ្រីស្ទក្នុងកាលដែលព្រះអង្គបានសល់ជីវិតបងប្អូននិងខ្ញុំឲ្យយើងរស់នៅឡើយហើយចូលស្វែងរកព្រះអង្គឲ្យអស់ពីចិត្តដូចជាយើងស្វែងរកអ្វីនៅលើផែនដីនេះហើយស្វែងរកព្រះអង្គជាមុនបងអស់សូមយកអធិដ្ឋានប្រពោបៃតាដ៏មានពោហើយទូព្រះបង្គំយើងខ្ញុំក្រាបថ្វាយបង្គំព្រះអង្គទូព្រះបង្គំយើងខ្ញុំអធិដ្ឋានសូមព្រះអម្ចាស់ជួយបងប្អូនយើងខ្ញុំគ្រប់គ្នាម្នាក់ៗក្នុងបន្ទប់នេះដែរបងប្អូនបើសិនជាបងប្អូនណាដែលបានស្គាល់ជឿស្រឡាញ់ដល់ព្រះយេស៊ូវហើយមិនតន់ដែរបានដាក់ចិត្តដាក់គំនិតនឹងស្វែងរកព្រះអង្គឲ្យអស់ពីចិត្តស្វែងរកព្រះអង្គជាមុនដំបូងទេសូមព្រះអង្គដាស់តឿនចិត្តបង្ហាត់បង្រៀននៅពេលថ្ងៃតទៅហើយបើសិនជាមានបងប្អូនណាដែលមិនតន់បានសង្គ្រោះនៅឡើយមិនដែរគិតគូរពីដំណើរជីវិតក្នុងការរស់នៅស្វែងរកព្រះសូមព្រះអង្គម្ចាស់ដាស់តឿនគេដែរឲ្យគេស្វែងរកព្រះអង្គក្នុងការដែលអាចនឹងរកព្រះអង្គឃើញអរគុណទ្រង់នៅព្រះបន្ទូលនៃសេចក្តីពិតនេះបាទយើងខ្ញុំទូលសូមថ្វាយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនគុណព្រះអង្គ